អូបងអញថត video. វីដេអូទៅពុកវីដេអូទៅ អូ okay. អរគុណបាទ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  នេះ គាត់មកឃើញផ្ទះឃើញដីអូសប្បាយមែនទែនបាទ អត់គេសបាយមួយសបាយ បាទ ខ្ញុំមានទឹកខ្ញុំខាំណាស់ដើម្បីបោះកុំ ខ្ញុំតាមដែរ សប្បាយចិត្តបានមកស្រុកស្រូ សប្បាយណាស់អូនអើយស្រុកស្រុកនេះអាបានមិនដាក់ជីផងមិនដាក់ជីផងបានផលប្រយោជន៍ច្រើនអូយច្រើនឆ្នាំនេះហ្នឹងហើយ នៅតែដាំស្កាទៀតធ្វើស្រូវធ្វើអីបានផលមែនទេម្ល៉េះ ហ្នឹងហើយ ណាយើងសុខស្រាយយើងគាត់គាត់គេឃើញ ណែ ចាគេគេកកាត់កទេគេមូតិចចេះអូវ៉ាវមើលហើយនេះ ណាមើលហើយអ្នកឃើញគាត់កាត់ទេណានោះអ្នកជ្រុលស្រុកខាងនោះតែងខ្លួនស្អាតណាស់ខាងនោះដូចនេះជ្រុលស្រុកនេះសម័យអាហ្វ្រិកាំងជ្រុលស្រុករៀងលយម៉ែ មិននឹកក្នុងនាមថាជាអ្នកការពារនៅប្រទេសជាតិយើងការពារនៅវប្បធម៌យើងសំខាន់បំផុតការពារទឹកដីនឹកដល់ពលរដ្ឋខ្មែរនិងកងទ័ពខ្មែរដែលកំពុងតែការពារទៅលើទឹកដី ខ្មែរយើង ចាដែលកំពុងតែនៅប្រទេសកម្ពុជាហើយប្រទេសថៃកំពុងតែស្រូបយកហើយរដ្ឋាភិបាលនៅកម្ពុជាគឺថាឲ្យយើងស្ងាត់ស្ងៀមខ្ញុំបញ្យល់ឃើញថាការស្ងាត់ស្ងៀមនេះឲ្យបានចំណេញអាចចំណេញមួយពេលពីរពេលហ្នឹងប៉ុន្តែដីស្នេហ៍ចំការខ្មែរគេយកទៅអស់ហើយយើងត្រូវមានយុទ្ធសាស្ត្រអីផ្សេងពីការនៅស្ងៀមយើងចង់នៅស្ងៀមប៉ុន្តែស្ងៀមនេះស្ងៀមដើម្បីឲ្យដីទៅគេនេះគឺជាយុទ្ធសាស្ត្រចាញ់ ចាហើយបើសិនជានៅស្ងៀមអញ្ចឹងទៀតប្រជាពលរដ្ឋដែលគាត់រំពឹងទៅលើស្រូវស្រែនេះដូចយើងឃើញនៅអាមេរិកនេះយើងមានឃើញនៅអាមេរិកក៏យើងគិតស្រូវស្រែដែរហើយប្រជាពលរដ្ឋដែលគាត់រំពឹងលើស្រែស្រូវបាយរាល់ថ្ងៃបើនៅស្ងាត់ស្ងៀមទៀតតើមីងឃើញថាដែលមីងធ្លាប់ធ្វើនៅក្នុងកិច្ចការនៅក្នុងខាងតំណាងរាស្ត្រក៏ដូចជាខាងកិច្ចការស្ត្រីនៅក្នុងប្រទេសកម្ពុជារដ្ឋមន្ត្រីខាងក្រសួងខាងស្ត្រីអញ្ចឹងតើមីងគិតថាបើនៅស្ងៀមស្ងាត់រយៈពេលបន្តិចទៀតនេះតើប្រជាពលរដ្ឋខ្មែរនឹងទៅជាយ៉ាងណា យើងឃើញថារដូវនេះគឺជារដូវដែលបងប្អូនប្រជាពលរដ្ឋគាត់រំពឹងថានឹងបានផលប្រយោជន៍មកដល់ជីវិតរបស់គាត់ហើយឲ្យមានមោទនភាពថាគាត់ជាពលរដ្ឋខ្មែរអ្នកស្រែចម្ការអ្នកស្រែខ្មែរចាហើយឥឡូវ។